ច្បាប់សូមគោរពជំរាបសួរទៅដល់ប្រិយមិត្តទុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាខាត់សម្បត្តិកិត្តិសាបាទចូលសិល្បៈច្រើនឆ្នាំគ្មានមិត្តសិល្បៈចិត្តស្និទ្ធច្រើនដូចគេមានម្នាក់គឺបាទអ្នកណាដែលទៅបានបាទនិយាយដល់កំឡោះសង្ហាសាច់ដុំកងកង តាំងណែនបាទគឺលោកខាត់សម្បត្តិកិត្តិសាបាទដោយលោកជាពិធីករនិងតារាសម្ដែងដ៏មានប្រជាប្រិយភាពម្នាក់ផងដែរបាទប៉ុន្តែតារាប្រុសរូបនេះបានឈានជើងសិល្បៈមកច្រើនឆ្នាំហើយបាទក៏ធ្លាប់បានបង្ហាញខ្លួនក្នុងភាពយន្តល្បីៗជាច្រើនបាទហើយការងារជាពិធីករក៏មានមមាញឹកបាទផងដែរបាទបាទយ៉ាងណាមិញលោកខាត់សម្បត្តិកិត្តិសាបានសាងជាឈ្មោះលើវិថីសិល្បៈអស់មកជាច្រើនឆ្នាំ បាទហើយក៏មានមហាជនចូលចិត្តគ្រប់គ្រងគួរឲ្យកត់សម្គាល់ផងដែរបាទក្រៅពីការងារសិល្បៈគេដឹងផងដែរថាតារារូបនេះមានហាងកាត់សម្លៀកបំពាក់បាទដែលទទួលបានភាពជោគជ័យផងដែរបាទទួលយ៉ាងលោកខាត់សម្បត្តិកិត្តិសាបាទចូលសិល្បៈច្រើនឆ្នាំប៉ុន្តែបែរជាមិនមានមិត្តភក្តិរួមអាជីពស្និទ្ធច្រើនបាទដូចជាតារាដទៃសោះឡើយ ប៉ុន្តែមានតែម្នាក់មកគិតគឺតារាសម្ដែងនិងជាពិធីការនីប្រកួតប្រគំគឺកញ្ញាណាក់ស្រីណាបាទបាទដោយអ្នកទាំងពីរបានចាប់ផ្ដើមការងារជាមួយគ្នាក្នុងឆ្នាំតែមួយបាទហើយតែងតែរួមការងារជាមួយគ្នាជាញឹកញាប់បាទទើបទំនាក់ទំនងជិតស្និទ្ធខ្លាំងដូចនេះបាទមិនអញ្ចឹងយើងឃើញថា តារាបាទនឹងជាពិធីករដ៏ល្បីបាទគឺលោកសម្បត្តិកិត្តិសាបាទលោកអត់មានមិត្តភក្តិអីស្និទ្ធស្នាលច្រើននឹងគេទេបាទនិយាយទៅគឺមានតែម្នាក់បាទដោយសារតែម្នាក់ហ្នឹងគឺឧស្សាហ៍ចូលរួមការងារជាមួយគាត់ផងដែរបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់សូមជួយចុច Subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆ្នាំគូបាត់ផងដែរសូមអរគុណសូមគោរពលា